ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានមួយក្រោមចំណងជើងថាទីបំផុតអគារផ្លាច់គ្មានពីរដល់ថុំស្គមស្កាយរបស់ផលិតកម្មវាយជីបើកដំណើរការហើយចាការបិទថ្ងៃទី21ខែកញ្ញាខាងផលិតកម្មវាយជីអ៊ីនធឺណិតមែនបានបញ្ជាក់ប្រាប់សារព័ត៌មានថា អគារក្រុមហ៊ុនថ្មីរបស់ខ្លួនបានបញ្ចប់ជាស្ថាពរបន្ទាប់ពីការសាងសង់អរយៈពេល8ឆ្នាំហើយចាហើយបុគ្គលិកក៏បានចាប់ផ្ដើមផ្លាស់ប្ដូរនិងបានប្រើប្រាស់ចាតាំងពីថ្ងៃទី16ខែកញ្ញាមកចាគបញ្ជាក់ផងដែរថាអគារថ្មីរបស់ផលិតកម្មវាយជីអ៊ីនធឺណិតមានទីតាំងស្ថិតនៅជាប់នឹងអគារចាស់របស់ក្រុមហ៊ុនផ្ទាល់តែម្ដងចានៅគឺនៅតំបន់ចាហាប់ជុងដង ចាននៃទីក្រុងសេអ៊ូលដែលអាគារថ្មីនឹងត្រូវបានភ្ជាប់ទៅកាន់អាគារចាស់ឆាប់ឆាប់នេះចាតាមរយៈស្ពានអាកាសដើម្បីងាយស្រួលក្នុងការធ្វើដំណើរលក្ខណៈពិសេសនៃអាគារដែលមានតម្លៃ 41 លានដុល្លារនេះគឺមានកម្ពស់11ជាន់ក្រោមដី5ជាន់និង9ជាន់ឡើងទៅលើចាអាគារនេះមានបន្ទប់ហាត់សមរួមខ្នាតធំចំនួន7 ស្ទូឌីយោថតសម្លេងខ្នាតធំចំនួន7និងស្ទូឌីយោជាលក្ខណៈឯកជនចំនួន30 បាក់សម្រាប់សិល្បករនិងផលិតករចាគណៈឯជាន់ដតៃទៀតនៃអាគារថ្មីមួយនេះមានភោជនីយដ្ឋានទំនើបមានសាលប្រជុំខ្នាតធំមួយចានឹងការិយាល័យផ្សេងៗទៀតចំណែកឯចាដែលជាន់ក្រោមដីមានកន្លែងហាត់ប្រាណលំដាប់ជាន់ខ្ពស់កន្លែងសម្រាប់លំហែកាយចាជាមួយគ្នានេះដែរផលិតកម្មវាយជីអ៊ីនធឺណិតមានជាត្រណមរបស់សិល្បករ K-pop ລະបីລະបីជាច្រើនរូបព្រមមានបិបែងវិនើអាយខនប្លេកភីងចាអេខអឹមយូចានឹងធីសចាចានឹងត្រេសឺនឹងមានសិល្បករជាច្រើនទៀតចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងសូមខន្តីអធ្យាស្រ័យចា ចាអញ្ចឹងគេចង់បញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា